ប្រជាជនស្រីលង្កាប្រហែល 17.1 លាននាក់ក្នុងចំណោម22លាននាក់មានសិទ្ធិបោះឆ្នោតជាលើកដំបូងនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីនៅថ្ងៃសៅរ៍នេះដើម្បីបម្រើប្រទេសជាតិក្នុងរយៈពេល5ឆ្នាំស្រីលង្កាបានដាក់ពង្រាយប៉ូលីសប្រមាណ 63,000 នាក់ដើម្បីការពារសុវត្ថិភាពនិងសន្តិសុខដំណើរការបោះឆ្នោតនេះការិយាល័យបោះឆ្នោតនឹងបិទនៅម៉ោង4ល្ងាចថ្ងៃសៅរ៍ដដែលម៉ោងក្នុងតំបន់បេក្ខជនទទួលបាន 50% នៃសัญลักษณ์ឆ្នោតឬច្រើនជាងនេះនឹងក្លាយជាអ្នកឈ្នះការបោះឆ្នោតលទ្ធផលនៃការបោះឆ្នោតត្រូវបានគេរំពឹងថានឹងត្រូវចេញផ្សាយនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះហើយប្រធានាធិបតីថ្មីនឹងសម្បត់ចូលកាន់តំណែងក្នុងពេលឆាប់ៗខាងមុខនេះគឺជាការបោះឆ្នោតឬមេដឹកនាំថ្មីជាលើកដំបូងចាប់តាំងពីប្រទេសខ្វះខាតប្រាក់បម្រុងយ៉ាងធ្ងន់ធ្ងររហូតរុញច្រានដែនកោះនេះស្ថិតនៅក្នុងតំបន់អាស៊ីខាងត្បូងមួយនេះធ្លាក់ចូលទៅក្នុងវិបត្តិហិរញ្ញវត្ថុដ៏អាក្រក់បំផុតមិនធ្លាប់មានក្នុងរយៈពេលជាច្រើនទសវត្សរ៍តំណែងផ្លូវការបានបង្ហាញថាអត្រានៃភាពក្រីក្ររបស់ប្រទេសស្រីលង្កាបានកើនឡើងទ្វេដងដល់ 25% នៅចន្លោះឆ្នាំ2021ដល់ឆ្នាំ2022ដោយបានដាក់បន្ថែមមនុស្សចំនួន 2.5 លាននាក់ជាប្រជាជនដែលអាចរកចំណូលតិចជាង 3.64 ដុល្លារនៅក្នុងមួយថ្ងៃ។